អ្នកគ្រូសពថ្ងៃដូចជាសម្ភារៈដែលយើងធ្វើពីលោហៈចាបាទបើសិនយើងទុកចោលហាភ្លៀងហាខ្យល់អីចឹងតើនឹងមានអ្វីកើតឡើងទៅលើសម្ភារៈទាំងនោះចាខ្ញុំសង្កេតឃើញមានច្រេះមានច្រេះកើតឡើងចាចាអ្នកគ្រូធ្វើម៉េចឲ្យសម្អាតច្រេះទាំងនឹងចេញពីអីសម្ភារៈរបស់យើងចាខ្ញុំគោលអីខ្ញុំយកกระดาษខាត់តែខាត់លើសម្ភារៈដែលមានច្រេះហ្នឹងណាលោកគ្រូចាអញ្ចឹងអ្នកគ្រូយកกระดาษខាត់មកខាត់ចាយូរអញ្ចឹងចាអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់បង្ហាញពិសោធន៍មួយចាដូចជាសម្ភារៈរបស់យើងអញ្ចឹងវាច្រេះកើតឡើងអញ្ចឹងយើងអាចសម្អាតតាមវិធីផ្សេងចាមិនបាច់ប្រើกระดาษខាត់ទេចាអញ្ចឹងនៅក្នុងហ្នឹងមានសូលចុង3ព្រោះចង់ដឹងថាសូលចុងហ្នឹងមួយណាសម្អាតបានលឿនជាងគេចាចាអានេះសូលចុងនេះទឹកលាងមង្គលហើយខ្ញុំមានទឹកខ្មេះហើយនឹងភេសជ្ជៈកូកាកូឡាចាអញ្ចឹងនៅក្នុងភេសជ្ជៈនេះក៏អ្នកគ្រូអត់ដឹងថាមានអីខ្លះទេចាចាយល់ទេចាបាទអញ្ចឹងខ្ញុំដាក់ឲ្យអ្នកគ្រូយកដៃគោលមកដាក់ក្នុងកែវមួយមួយនឹងចាហើយយើងចាំមើលសង្កេតទាំងអស់គ្នាថាតើនឹងមានអ្វីកើតឡើងទៅលើដៃគោលយើងដែលមានច្រេះហ្នឹងចាបាទអញ្ចឹងដៃគោលហ្នឹងយើងមើលណាមានច្រេះមានច្រេះកើតឡើងចាអញ្ចឹងអ្នកគ្រូអាចយកវាមកដាក់ក្នុងកែវមួយមួយហ្នឹងឲ្យខ្ញុំចាឡើយចាប់ដើមបាទចាប់ដើមដាក់មកក្នុងនេះបាទខ្ញុំដាក់កូកាមុនចាចាទៅដាក់នេះមួយទៀតចាអ្នកគ្រូដាក់នេះចូលមួយទៀតចាហើយដាក់ប្រមាណនាទីដែរលោកគ្រូហើយខ្ញុំទុកមើលវាប្រហែលជា5នាទីចាហើយយើងចាំមើលអាដីគោលហ្នឹងថាតើវាមានអ្វីកើតឡើងចាណាអ្នកគ្រូមើលនៅក្នុងភេសជ្ជៈកូកាកូឡាយើងឃើញនៅក្នុងនៅដីគោលចាឃើញមានពពុះហ៎ចាឃើញមានពពុះតោងក្នុងផ្ទៃដីគោលព្រោះអញ្ចឹងឥឡូវអ្នកគ្រូមើលសង្កេតកៅទាំង3ហ្នឹងថាតើវាខុសប្លែកពីមុនយ៉ាងម៉េចឡើយចាមានលក្ខណៈខុសប្លែកពីមុននេះដូចជាសូលសុងសបូលៀងបង្គុនកាមុនប្រតកម្មមានពណ៌កាឈូកកាឈូកចាតើឥឡូវបើប្រាជាពណ៌លឿងតមូលហេតុអីលោកគ្រូអាហ្នឹងដោយសារដីគោលយើងដាក់ចូលទៅច្រេះចាហើយអាទឹកលៀងបង្គុនមានអាស៊ីតខ្លរីត្រិចនៅក្នុងហ្នឹងគេដាក់កំហាប់21% ចាចាលោកគ្រូអញ្ចឹងវាមានប្រតិកម្មជាមួយច្រេះដែកហ្នឹងចាអញ្ចឹងអ្នកគ្រូអាចលើកដីគោលយកមកមើលបានទេបានលោកគ្រូ
អញ្ចឹងចាប់តាមចាប់បងគ្រូអូដៃគោយើងស្អាតអត់មានច្រៃហ្នឹងតិចអាឡងសណាចាឡងសបាទស្អាតអាហ្នឹងនៅក្នុងទឹកលាងមង្គុនណាចាទឹកលាងមង្គុនហ្នឹងមានជាតិអាស៊ីតណាដោយសារមានអាស៊ីតខ្លោរីត្រិចនៅក្នុងហ្នឹងធ្វើឲ្យដៃគោវាមានប្រតិកម្មចាបើទុកយូរតិចទៀតវាអាចប្រតិកម្មមួយដៃនឹងទៀតចាចាអញ្ចឹងគ្រូអាចចាប់ចេញពីទឹកខ្មេះមួយទៀតបានទេបានគ្រូចាអើគ្រូមើលប៉ុន្តែមិនសូវស្អាតដូចនៅក្នុងទឹកធាងអង្គុនទេចាចាវានៅរៀងមានចេះបន្តិចបន្តិចចាអញ្ចឹងអាហ្នឹងយើងដាក់តាមតរយៈពេលខ្លីទេបើមិនយើងប្រើពេលយូរបែបហើយជាអាចអស់ចាចាគ្រូហើយគ្រូចាប់នៅក្នុងកោការមួយទៀតតើវាយ៉ាងម៉េចដែរកោការនៅក្នុងកោការនេះគ្រូមើលមើលយ៉ាងម៉េចដែរចាវាស្អាតច្រាស់ដែរតែគ្រាន់តែថាវានៅខ្លះចាប៉ុន្តែក៏ស្អាតដែរណាចាចាបើយើងប្រើពេលយូរជាងនឹងតិចទៀតតែជាអាចអស់ច្រេះចាចាអញ្ចឹងយើងដាក់ឲ្យវានៅស្ងៀមបើមិនយើងមានទៅប៉ះវាប្រហែលជាវាអាចស្អាតជាងហ្នឹងចាចាលោកគ្រូចុះលោកគ្រូនៅក្នុងកោការកលាមមានចិត្តអីទៅបានជាធ្វើឲ្យដៃគោលយើងនោះស្អាតច្រេះដែរតែអញ្ចឹងអ្នកគ្រូអត់តន់ដឹងថានៅក្នុងកោការគោលឡើងហ្នឹងគេផ្សំឡើងពីអ្វីខ្លះហ៎ចាតែអ្នកគ្រូញ៉ាំទៅមានដឹងថារសជាតិយ៉ាងម៉េចដែរចាមានរសជាតិជូរហើយផ្អែមមានជូរតែឯងចាអញ្ចឹងនៅក្នុងហ្នឹងយើងអាចសន្តានថារសជាតិផ្អែមហើយមានស្ករអីយ៉ាងចាបាទអញ្ចឹងនៅក្នុងកូកាកូឡាហ្នឹងបើសិនយើងមើលនៅក្នុងសំបកកប៉ុងគឺគេមានជាតិផ្សំមួយទៀតគឺអាស៊ីតផូស្វ័រិកចាបាទនៅក្នុងសំបកកប៉ុងហ្នឹងគេដាក់ឲ្យយើងមើលណាគឺអាស៊ីតផូស្វ័រិកនៅក្នុងហ្នឹងដែលមានតម្លៃ pH របស់វាស្មើនឹង 3.4 ចាបាទចាអញ្ចឹងហើយបានយើងដាក់ដីកូលដែលមានច្រេះហ្នឹងធ្វើឲ្យដីកូលរបស់យើងហ្នឹងស្អាតចាចាដោយសារវាមានប្រតិកម្មអាច្រេះដែកហ្នឹងជាមួយនឹងអាស៊ីតផូស្វ័រិកហ្នឹងចាចាលោកគ្រូអញ្ចឹងនៅពេលដែលអ្នកគ្រូទិញកូកាកូឡាហ្នឹងឲ្យកូនញ៉ាំចាអ្នកគ្រូត្រូវតែឲ្យកូនយើងដោះធ្មេញចេញភ្លាមចាពីព្រោះក្រោយពីញ៉ាំហើយក្រោយពីញ៉ាំហើយចាព្រោះកូកាហ្នឹងវាមានអាស៊ីតផូស្វ័រិកហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់ធ្មេញយើងទៀតចាចាបាទ